ឡាញ់អង្គុយជុំគ្នាបាញ់មេអាប៉ោងតាប៉ោងតាពេជ្រញ៉ាំកំប៉ុងតែចឹងតាម៉ៅជើងបាញ់ចាំអង្គុយចောင်းចောင်းគូជៀបចាក់ខ្វាក់យកដៃបងវិលគូធឿនអូនក្បាលអត់គ្រប់អាប៉ោងខ្ញុំចាក់រុន4រុន5រុន3អាខ្លះដេកដីខំប្រឹងទៀងស្ដាប់ម៉ែអាទូចប្រាប់ថាហេងហើយកូនប៉ះរុន4ដូចម៉ែបានប្រាប់សួយហើយណាកូនមិនប៉ះរុន4បែរជាចំរុន1ហើយអើយចាក់ដៅចូលឆ្នាំគ្រប់គ្នាចំណាំគេទៅលេងឯវត្តខ្លះចោលឈូងយ៉ាងកូនចៃផ្សែងខ្លះចាក់កូនខ្លែងញ៉ាំប្រឡែងកូនមន់តំឡោះតែក្រមុំមកសបាយគ្រប់គ្នាពុទ្ធីផឹកស្រាស្រវឹងទៅរួមពុពៀងដើរលក់នំមកកៅសុកសុកយ៉ាងពុទ្ធីដើរបុកខ្ទឹមអស់ចានលុបតែហៃខឹងណាស់ចាញ់លបែងហើយវៃក៏អត់អីឆៃអុកគុំអង្គុយយំពុទ្ធីសួរថាយ៉ាងម៉េចហើយសំឡាញ់មុខនឹងច្បាស់ចាញ់លបែងពីព្រឹកមិញមកអើយមកសំឡាញ់ថ្ងៃបុណ្យចូលឆ្នាំបបាយលីត្រៃបាញ់មេអាប៉ោងតាប៉ោងតាពេជ្រញ៉ាកំប៉ុងតែចឹងញ៉ាំតែម៉ៅជើងបាំងគាត់អង្គុយចောင်းហោងគូជៀបចាក់ខ្វាក់យកដៃបងវិលគូធឿនអោនក្បាលអត់គ្រប់អាប៉ោងខ្ញុំចាក់រុន4រុន5រុន3អាខ្លះដេកដីខំប្រឹងទៀងស្ដាប់ម៉ែអាទូចប្រាប់ថាហេងហើយកូនប៉ះរុន4ដូចម៉ែបានប្រាប់សួយហើយណាកូនមិនប៉ះរុន4បែរជាចំរុន1កដឹងចិត្តទៅចូលឆ្នាំគ្រប់គ្នាចំណាំគេទៅលេងឯវត្តខ្លះចោលឈូងចោលគុញបែបផ្សេងខ្លះចាប់កូនខ្លែងញ៉ាំប្រឡែងកូនមន់កំឡុងនឹងក្រមុំមកសបាយគ្រប់គ្នាគូធីផឹកស្រាស្រវឹងទៅរួមពីទៀងដើរលក់នំមកកោសុំសុំគូធីដើរពុកខ្ទឹមអស់ចានតែហៃខឹងណាស់ចាញ់លបែងហើយវៃគាត់អត់អីឆៃអុកគុណគុយគូឌីសួរថាយ៉ាងម៉េចហើយសំឡាញ់មុខនឹងច្បាស់ចាញ់លបែងពីព្រឹកមិញមកអើយមកសំឡាញ់ថ្ងៃបុណ្យចូលឆ្នាំមកបាយលីទឹកត្រីហើយនឹងទៅតាហៃឯងប្រាប់ឲ្យតែមិនជឿទៀតឥឡូវមានអីបាយលីទឹកត្រីទៅ